ស្វាកម្មការដំណឹងអន្តរជាតិ update today នាយរដ្ឋមន្ត្រីថ្មីរបស់អ៊ីតាលីគឺលោកស្រីជីអូហ្គេមេឡូនីបានប្រកាសថានឹងបន្តគាំទ្រអ៊ុយក្រែននឹងក្នុងកិច្ចសម្ណែសំណាល់ជាមួយប្រធានាធិបតីអ៊ុយក្រែនលោកវ្ល៉ូឌីមៀសេឡែនស្គីតាមរយៈ video call កាលពីថ្ងៃអង្គារម្សិលមិញនេះ លោកស្រីមីឡានីដែលเติบតឡាំងកាន់ដំណែងជានាយករដ្ឋមន្ត្រីថ្មីរបស់អ៊ីតាលីនៅក្នុងខែតូឡាថ្មីថ្មីនេះបានប្រកាសចំហរយ៉ាងរឹងមាំក្នុងការគ្រប់គ្រងនិងបដិលចំណួយបន្តរបស់រដ្ឋាភិបាលរតនីគីវបើទោះបីជាលោកស្រីកំពុងទទួលបញ្ហាជាមួយនឹងប៉ះស្ដាមនយោបាយនិងមានការខ្វាយគំនិតគ្នានៅក្នុងចំណៅសាធារណៈជននៅក្នុងស្រុកក៏ដោយនៅក្នុងចំណុចជាមួយនឹងលោកស្រីនាយករដ្ឋមន្ត្រីអ៊ីតាលីនោះលោកសាលែនស្គីបានធ្វើការថ្លែងអំណរគុណយ៉ាងខ្លាំងចំពោះចំណួយមកកាន់អ៊ុយក្រែនហើយលោក បានពិព័រណ៍ដែរថានេះគឺជាកិច្ចការនៅក្នុងស្មារតីរួមរួមគ្នាយ៉ាងណាមិញលោកសាលែនស្គីបានបញ្ជាក់ថាការិយាល័យរបស់លោកស្រីមីឡូនីបានប្រកាសរួចហើយថានឹងកំពុងតែពិចារណាលើការផ្តល់ជំនួយជាប្រព័ន្ធការពៀរដេនកាស់មកឲ្យអ៊ុយក្រែនហើយយើងយល់ថានេះ ពតិកតបកិច្ចនឹងកិច្ចការនៅក្នុងស្មារតីរួមរំគ្នាហើយខ្ញុំជឿជាក់ថាជំនុយពីអ៊ីតាលីនឹងអាចជួយយើងពង្រឹងខែលការពីដានាកាឲ្យបានកាន់តែប្រសើរចំណែកឯអ៊ីតាលីវិញការិយាល័យរបស់លោកស្រីនាយរដ្ឋមន្ត្រីបានឲ្យដឹងថារដ្ឋាភិបាលអ៊ីតាលីបានសម្ដែងការគាំទ្រជាថ្មីដល់រដ្ឋនីគូទាំងផ្នែកនយោបាយនិងផ្នែកយោធានិងសេដ្ឋកិច្ចនិងផ្នែកមនុស្សធម៌រួមទាំងជួយជុលហេដ្ឋារចនាសម្ព័ន្ធផ្សេងៗរបស់អ៊ុយក្រែនងារពេលអនាគតផងដែរសូមរំលឹកថាការពិសបដាមុន លោកបូលូតដូចមានសាលែនស្គីបានចូលរួមកិច្ចប្រជុំជាមួយនឹងថ្នាក់ដឹកនាំនៃប្រទេសលោកខាងលិចហើយនៅពេលនោះលោកបានស្នើសុំជាថ្មីឲ្យជួយផ្តល់ប្រព័ន្ធការពៀតដេនអាកាសដល់អ៊ុយក្រែនដើម្បីទប់ទល់នឹងការវាយប្រហារលើហេដ្ឋារចនាសម្ព័ន្ធអាកាសនី។ ក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានអំពាវនាវឲ្យស្ត្រីនៅទូតាប្រទេសអាហ្គានីស្ថានទទួលបានស្ថិតស្មារតីភាពឡើងវិញបន្ទាប់ពីក្រុមតាលីបង់បានប្រកាសហាមឃាត់ស្ត្រីមិនឲ្យចូលរៀននៅសាកលវិទ្យាល័យឬធ្វើការនៅក្នុងអង្គការមនុស្សធម៌ណានី នៅក្នុងសិក្តីថ្លែងការពីអង្គការសហប្រជាជាតិដែលដឹកនាំដោយសារព័ត៌មានអាចារ្យសារសមាជិក15រូបនៃក្រុមប្រឹក្សាបានលើកឡើងថាការបំបិនសត្វសត្វត្រីនិងក្មេងស្រីមិនឲ្យចូលរៀននៅសកលវិទ្យាល័យនិងវិទ្យាល័យនៅក្នុងប្រទេសអាហ្គានីស្ថានគឺបង្កផលប៉ះព ska.. -tion ាល់យ៉ាងធ្ងន់ធ្ងរដល់តម្លៃសិទ្ធិមនុស្សនិងសិទ្ធិសេរីភាពជារួមបន្ថែមពីនេះក្រុមប្រឹក្សា UN ប <again> ានសង្កត់ធ្ងន់ថា ការបំបត្តិសិទ្ធិនេះគឺនឹងបង្កផលលំបាកដល់ពេទ្យកម្មមនុស្សធម៌នៅទូតាប្រទេសអាហ្គានីស្ថានផងដែរជាពិសេសជំនួយរបស់ UN ផ្ទាល់យោងតាមការជូនដំណឹងពីសារព័ត៌មានអាជាសារាសហគមន៍អន្តរជាតិបានចោទច ார் ជំនឹងរដ្ឋាភិបាលដឹកនាំដោយក្រុមតាលីបង់មកដងរួយមកហើយថាបានរំលោភសិទ្ធិស្រ្តីនៅអាហ្គានីស្ថានជាជំនិចអតិភិបដើម្បីទទួលបានការទទួលស្គាល់ពីអន្តរជាតិក៏ដោយជាការបន្តផ្តល់ជំនួយដល់ប្រទេសនេះ ចំណាយឱ្យអង្គការក្រៅរដ្ឋាភិបាលនានានៅអាហ្គានីស្ថានបានរឧរទំថាពួកគេមិនអាចដំណើរការកម្មវិធីបដលជំនួយបានទេដោយសារតែគ្មានបុគ្គលិកភេទស្រីហើយបញ្ហានេះគឺទន្ទឹមគ្នានឹងប្រជាជនជាពាក់កណ្ដាលប្រទេសឯណោះកំពុងតែពឹងផ្អែកទៅលើជំនួយនេះទាំងស្រុង សពជាតថាក្រមតាលីបងដែលជាអណាព្យាបាលមិនស្របច្បាប់របស់អាហ្គានីស្ថានត្រូវបានប្រកាសចេញច្បាប់ហាមខອດស្ត្រីមិនអោយធ្វើការនៅអង្គការក្រៅរដ្ឋាភិបាលនានាកាលពីថ្ងៃសៅរ៍សប្តាហ៍មុននៅពេលថ្មីថ្មីនេះដែរក្រមតាលីបងបានបន្តតាមច្បាប់ថ្មីទៀតដោយហាមខອດស្ត្រីមិនអោយចូលសិក្សានៅវិទ្យាល័យឬក៏សាកលវិទ្យាល័យក្រោមហេតុផលថាពួកគេស្លៀកសម្លៀកបំពាក់មិនបានត្រឹមត្រូវ នៅពេលថ្មីៗនេះប្រទេសកូរ៉េខាងត្បូងបានភ្ញាក់ផ្អើលយ៉ាងខ្លាំងស្របពេលដែលយន្តហោះដ្រូនរបស់កូរ៉េខាងជើងបានឆ្លងឆ្លែលចូលទឹកដីរបស់ខ្លួនហើយបញ្ហានេះបានបង្កជាក្តីបារម្ភយ៉ាងខ្លាំងដល់ប្រជាពលរដ្ឋកូរ៉េខាងត្បូងជាក់ស្ដែងយោងតាមសារព័ត៌មានរយទើបពលរដ្ឋនៃរដ្ឋធានីសេអ៊ូលរបស់កូរ៉េខាងត្បូងបានបញ្ឆាងក្តីបារម្ភស្រដៀងស្រដៀងគ្នាពាក់ព័ន្ធទៅនឹងប្រតិការរំលោភបំពានពីសំណាក់កូរ៉េខាងជើងដែលខានកើតមានតាំងពីឆ្នាំ2017មក លោកស្រី김지원ដែលជាប្រជាជនម្នាក់នៅក្នុងសង្កាត់អ៊ុនយុងនៅទីក្រុងសេអ៊ូលបានប្រាប់រយទៅថាខ្ញុំបានគិតស្រមៃដល់រឿងអាក្រក់អាក្រក់ជាច្រើនចុះបើតរ োন ទាំងនោះមានការបំផ្ទុះគ្រាប់បែកដែលអាចចុចបំផ្ទុះនិងបង្កឲ្យមានសង្គ្រាមតើនឹងទៅជាយ៉ាងណាទៅនៅក្នុងនាមជាប្រជាជនមរੂបខ្ញុំមិនអាចធ្វើឲ្យអ្វីបានទេបើរឿងនោះកើតឡើងមែននោះ ខ្ញុំខ្លាចមានសង្គ្រាមកើតឡើងណាស់ខណៈដែលពលរដ្ឋផ្សេងទៀតបានសម្ដែងក្តីបារម្ភស្តីងស្តីងនេះមន្ត្រីយោធាកូរ៉េខាងត្បូងបានធ្វើការសន្និបាតទៅកាន់សាធារណជនចំពោះការបរាជ័យក្នុងការបាញ់ទម្លាក់យន្តហោះទរូលរបស់កូរ៉េខាងជើងយ៉ាងណាក៏ដោយដើម្បីឆ្លើយតបទៅនឹងបញ្ហានេះប្រធានាធិបតីកូរ៉េខាងត្បូងគឺលោកយុនសាក់យុលបានធ្វើការរិះគន់សមត្ថភាពយោធារបស់ខ្លួនហើយលោកបានមានប្រកាសថាលោកនឹងរៀបចំបង្កើតជាកងកម្លាំងជំនាញមួយដែលផ្ដោតសំខាន់ទៅលើយន្តហោះ រូនតែម្ដងដើម្បីជិះការឆ្លើយតបឲ្យមានប្រសិទ្ធភាពនិងការឆ្លៀនពីរបស់កូរ៉េខាងជើងនៅពេលក្រោយៗទៀតសូមអរគុណសម្រាប់ការតាមដានដំណឹងអនដ្រាជាតិ Update Today